ដងចាជនហោះអាឡម៉ង់ជនហោះអាឡម៉ង់3គ្រឿងបុកគ្នានៅលើអាកាសជនហោះស៊ីវិលធុនតូច1គ្រឿងប្រភេទជាចាស់សន្តោសគឺប្រភេទលេជេតបានធ្លាក់ចុះដីក្រោមចាក្រោយពេលប៉ះទង្គិចជាមួយយន្តហោះចម្បាំង Aero Fighter ដែលកំពុងធ្វើសម្ញុតស្ថិតនៅភាគខាងលិចនៃប្រទេសអាឡឺម៉ង់ប្រព័ន្ធសព្វផ្សាយនានារបស់អាឡឺម៉ង់បានសព្វផ្សាយថាក្រោយពេលប៉ះទង្គិចជាមួយយន្តហោះចម្បាំង Aero Fighter នៅលើអាកាសយន្តហោះ Civil អីចាសំដៅគឺយន្តហោះ Civil ក៏ធ្លាក់ចូលទៅក្នុងព្រៃស្ថិតនៅក្នុងស្រុក Olberg ដែលបណ្ដាលឲ្យមនុស្សម្នាក់ស្លាប់និងម្នាក់ទៀតរងរបួសជាទម្ងន់ក្រុមជួយសង្គ្រោះបានរកឃើញសាកសពជនរងគ្រោះនៅក្នុងយន្តហោះស៊ីវិលនោះសាកសពនៅនឹងកន្លែងកើតហេតុបានឲ្យដឹងថាយន្តហោះស៊ីវិលដែលធ្លាក់មានចម្ងាយពីអាគារខុនដូប្រមាណ80ម៉ែត្រនោះចំណែកយន្តហោះចម្បាំង Aero Fighter របស់ទាហានអាកាសអាឡឺម៉ង់រងការខូចខាតយ៉ាងដំណំផងដែរប៉ុន្តែអាចចោះចោតដោយសុវត្ថិភាពមូលហេតុដែលបណ្ដាលឲ្យមានការប៉ះទង្គិចខាងលើកំពុងស្រាវជ្រាវអាកាសញ្ញិកយន្តហោះចម្បាំងអាឡឺម៉ង់ដែលមានភាពប៉ិនប្រសប់អាចបញ្ជាយន្តហោះដែលខូចខាតចោះដោយសុវត្ថិភាពវិញនឹងត្រូវទុះឆេះទាំងពីរគ្រឿងចា៎នេះគឺជាសារព័ត៌មានដែលខាងចា៎ដែលខាងយន្តហោះអាឡឺម៉ង់3គ្រឿងគឺបានបុកគ្នានៅលើអាកាសជាមួយនឹងយន្តហោះស៊ីវិលទន្ទូចមួយគ្រឿងទៀតក៏បានធ្លាក់ចុះទៅខាងក្រោមដីប៉ុន្តែដោយមានចា៎ដោយមានសំណាងល្អដែរដោយសារតែក្រុមនាវិករបស់យន្តហោះចម្បាំងអាឡឺម៉ង់ចា៎ពីទៀតដែលគាត់មានភាពប៉ុនប្រសប់ហើយគាត់ក៏អាចបញ្ជាគ្រប់គ្រងលើយន្តហោះដែលខូចខាតទាំងពីរដែលបានប៉ះទង្គិចគ្នានឹងគឺចោះដោយសុវត្ថិភាពចា៎អញ្ចឹងសព្វសេចក្តីមកគឺយន្តហោះអាឡឺម៉ង់ចំនួន3គ្រឿងគឺបានធ្លាក់មកតែមួយគ្រឿងទេចា៎ចំណែកឯពីរគ្រឿងទៀតគឺបានចោះចោតដោយសុវត្ថិភាពចា៎កុំអីនឹងត្រូវឆេះតិចទាំងពីរ